តបបងប្អូនអរគ្នាថ្ងៃនេះ Channel សុបរានខ្មែរអង្គសូមចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងដើមថ្មិញត្រីទាក់ទងទៅនឹងរុក្ខជាតិឱសថនៃប្រជាជាតិកម្ពុជានៃយើងហ្នឹងហើយដែលប្រើប្រាស់លក្ខណៈឱសថបុរាណបងប្អូនហ្នឹងហើយដើមថ្មិញត្រីនេះបងប្អូនឃើញក្នុងរូបភាពស្រាប់ហើយនឹងដើមជាប្រភេទរុក្ខជាតិស្ទើរវល្លិហ្នឹងវាលក្ខណៈដូចជាវល្លិផងហើយជាដើមឈើផងអញ្ចឹងណាវាស្ទើរវល្លិស្ទើរជាដើមហ្នឹងហើយទូទៅវាដុះច្រើនតែអាស្រ័យគេដែរដុះតាមដំបូកដុះនៅតាមតំបន់ភ្នំឬក៏ដុះនៅតាមតំបន់ព្រៃល្បាស់បងប្អូនហ្នឹងតាមតំបន់ព្រៃល្បាស់ហ្នឹងហើយច្រើនមានដុះទូទៅឃើញថាដើមថ្មិញត្រីហ្នឹងច្រើនតែដុះកន្លែងណាវាច្រើនតែមានដំបូកកន្លែងហ្នឹងច្រើនតែដុះនៅតាមតំបន់ដែលមានដំបូកអញ្ចឹងណាច្រើនដុះនៅលើដំបូកហ្នឹងហើយថ្មិញត្រីនេះផ្លែវាអាចហូបទទួលទានបានបងប្អូននេះផ្លែទុំណាផ្លែទុំវាមានរសជាតិចត់ហើយនឹងផ្អែមតិចតិចនេះផ្លែទុំរាងខ្មៅហ្នឹងដោយសារតែនេះវានៅស្ទើរនៅខ្ចីនៅឡើយហើយសិនជាផ្លែទុំសត្វអីហ្នឹងចូលចិត្តស៊ីណាពួកសត្វស្លាបពពេចអឡោកលីងកលងសារកាកែវចាប់អីហ្នឹងចូលចិត្តមកចឹកស៊ីទទួលទានហ្នឹងហើយមនុស្សយើងក៏អាចបេះទទួលទានបានដែរហើយអត់ទាស់ខយទេហ្នឹងហើយដើមឈើនេះគឺជាប្រភេទបន្តពូជដោយក្របណាផ្លែវាជ្រុះទៅផ្លែទុំណាជ្រុះទៅវាបន្តពូជដោយក្របបងប្អូនហ្នឹងចឹងបើសិនតែចង់ដាំដុះអីវាមានភាពងាយស្រួលទេហ្នឹងហើយគ្រាន់តែយកផ្លែវាទៅបាចចោលទៅក៏ដុះដែរហ្នឹងហើយសម្រាប់ស្លឹកវាគឺវាដុះឆ្លាស់តងគ្នាណាដុះឆ្លាស់តងគ្នា1 2 1 2ចឹងណាឆ្លាស់តងគ្នាបងប្អូនហើយផ្លែវាគឺនៅជាប់ជាមួយនឹងប្រគៀបស្លឹកហ្នឹងឯងផ្លែបើសិនទុំគឺរាងខ្មៅហើយបើសិនជាខ្ចីរាងខៀវចឹងណាផ្លែតូចប៉ុនផ្លែសង្ខរដែរតូចទេហ្នឹងហើយស្លឹកវារាងដូចសុទ្ធអញ្ចឹងឯងរាងដូចសុទ្ធបងប្អូនមើលតាមរូបភាពហ្នឹងស្គាល់ដើមថ្មិញត្រីនេះគឺបើសិនជាយើងប្រើនៅក្នុងលក្ខណៈឱសថវិញណាគេប្រើបានទាំងសងខាងបានទាំងអស់និយាយចំទៅថាបានទាំងស្លឹកទាំងដើមទាំងឫសទាំងផ្លែវាក៏ប្រើបានដែរមែនតើទៅហើយបើសិនជាស្លឹកវាបងប្អូនស្លឹកវាគឺយើងសម្រាប់ដាំទឹកទទួលទានដាំទឹកហូបណាសម្រាប់បំបត្តិនៅអាការៈស្លេសអញ្ចឹងបើសិនជាបងប្អូនណាសាមានស្លេសឡើងស្លេសស្អិតកអញ្ចឹងណាពិបាកនិយាយបាក់អីហ្នឹងឬក៏ពិបាកដកដង្ហើមអីចឹងពេលខ្លះអញ្ចឹងបើសិនជាសាស្លេសឡើងអញ្ចឹងបងប្អូនយកស្លឹកដើមថ្មិញត្រីហ្នឹងមួយក្តាប់ទៅដាំទឹកហូបទៅអញ្ចឹងអាការៈនៃស្លេសហ្នឹងក៏វាបានធូរថយតាមហ្នឹងវាជួយបំបត្តិនៅអាការៈស្លេសឬក៏យើងឲ្យឈ្មោះថាទម្លាក់ស្លេសចឹងឲ្យតែមានស្លេសអាសាឡើងច្រើនជាពិសេសចាស់ដែលមានជំងឺអីចឹងណាច្រើនតែស្លេសហ្នឹងមករុំបំពង់កហ្នឹងឯងពិបាកក្នុងការដកដង្ហើមអញ្ចឹងបើសិនជាមានអាការៈអញ្ចឹងអាចយកស្លឹកវាមកក្តាប់ទៅស្លឹកថ្មិញត្រីហ្នឹងមកក្តាប់ទៅយកមកដាំទឹកទទួលទានហ្នឹងសម្រាប់ស្លឹកថ្មិញត្រីហើយសម្រាប់ផ្លែវានេះក៏មានគុណប្រយោជន៍ច្រើនដែរបងប្អូនដូចថាយើងអាចបេះទទួលទានបានហ្នឹងហើយផ្អែមលំចត់តិចទៅផ្អែមលំអញ្ចឹងណាផ្លែវាអាចទទួលទានបានទាំងសត្វទាំងមនុស្សនៅពីក្មេងអីចូលចិត្តបេះផ្លែវាទទួលទានដែរហ្នឹងហើយជាពិសេសពួកសត្វស្លាបអីហ្នឹងគឺចូលចិត្តស៊ីផ្លែហ្នឹងណាឲ្យតែរដូវទុំអញ្ចឹងគឺសត្វអឡោកចាបកលីងកលងសារកាកែវអីហ្នឹងពពេចអីហ្នឹងទុំមកដើមហ្នឹងពេញដើមហ្នឹងឯងបេះចាក់ទទួលទានស៊ីហ្នឹងហើយមនុស្សយើងក៏បេះហូបបានដែរហ្នឹងហើយទូទៅមកសម្រាប់ផ្លែវាបើសម្រាប់យើងប្រើលក្ខណៈឱសថវិញផ្លែវាហ្នឹងអាទឹកផ្លែទុំនេះបងប្អូនផ្លែទុំខ្មៅហ្នឹងបងប្អូនអាចច្របាច់វាយកទឹកវាហើយទឹកវាហ្នឹងអាចមកជួយព្យាបាលទៅទៅនឹងជំងឺដំបៅធំដំបៅខ្លាយអីចឹងយើងប្រើផ្លែទុំវាហ្នឹងប៉ុន្តែយើងច្របាច់យកទឹកវាទេមិនមែនយកផ្លែវាមកដាក់លើដំបៅទេគឺយើងយកទឹកវាទឹកផ្លែទុំវាហ្នឹងច្របាច់វាយ៉ាងម៉េចឲ្យចេញទឹកទៅហើយយកមកបតក់នៅលើដំបៅយើងអញ្ចឹងបើសិនmàមានដំបៅអីខ្លាយដំបៅងាដំបៅអីហ្នឹងបើបានផ្លែវាហ្នឹងបតក់ទឹកពីលើទៅយកទឹកមកច្របាច់បតក់ពីលើដំបៅហ្នឹងគឺដំបៅឆាប់ជាដំបៅហ្នឹងវាផ្សះលឿនអញ្ចឹងណាអញ្ចឹងផ្លែវានេះវាមានគុណសម្បត្តិមួយយ៉ាងដែរបងប្អូនហ្នឹងហើយទូទៅអត់សូវមានអ្នកដឹងទេមិនសូវមានអ្នកដឹងថាផ្លែវាហ្នឹងអាចមកជួយព្យាបាលទៅដំបៅបានណាប៉ុន្តែមិនមែនយកផ្លែទាំងមូលទេគឺយើងយកផ្លែវាហ្នឹងយើងច្របាច់យកទឹកវាណាដូចអសថ្នាំពេអញ្ចឹងណាថ្នាំពេពេអញ្ចឹងគឺគេយកទឹកមកបតក់លើដំបៅអញ្ចឹងឯង
chẳng plai vì nó mình tray nó dừng vô chụp bạch mó hai giờ tập biến nó mà bắt tọ lơ đầm bào chẳng thôi ở đầm bào nó vì chạp chia chạp sạc bài là vì mình khai chẳng á nè ngày nó mình tray không ôn mưa tới bây giờ chỉ làm đam mà đây nhà phơi priếp á đam phơi priếp đam ấy rồi có đam có chọn đam cái nó bị sẽ đi đường đam còn ta phơi priếp vì plai vì thom mà sẽ lắc vìประเภทđam mình là ngày đam thom ประเภทដើមប៉ានេះស្ទើរវមិនត្រីហ្នឹងស្ទើរវតែរុក្ខជាតិស្ទើរវហើយផ្លែវាខុសគ្នាបើដើមកញ្ចក់ដើកហ្នឹងក៏ស្តៀងទៅមិនត្រីដែរប៉ុន្តែកញ្ចក់ដើកវាច្រើនដុះនៅតាមបឹងតាមអីហ្នឹងណាហើយកញ្ចក់ដើកវាច្រើនខៀវរៀងខៀវស្លឹករៀងក្រាស់ជាងហើយថ្មិញត្រីស្លឹករៀងស្ដើងហើយរលោងអត់មានរោមអីទេហ្នឹងហើយអញ្ចឹងបងប្អូនមើលលក្ខណៈអញ្ចឹងទៅកុំឲ្យច្រឡំគ្នាវាច្រើនច្រឡំជាមួយនឹងភ្នែកព្រៀបហើយនឹងដើមកញ្ចក់ដើកហ្នឹងហើយកញ្ចក់ដើកអ្នកខ្លះហៅដើមថ្លើមដើកណាស្រុកខ្លះហៅអញ្ចឹងនឹងច្រឡំគ្នាប៉ានេះថ្មិញត្រីចំហើយបងប្អូនថ្មិញត្រីចំតែហ្មងអានឹងច្បាស់លាស់បងប្អូនមើលតាមហ្នឹងទៅហ្នឹងហើយសម្រាប់ដើមវាវិញដើមថ្មិញត្រីហ្នឹងចាស់យើងពីដើមច្រើនតែយកដើមថ្មិញត្រីហ្នឹងមកធ្វើជាលបពុតវាទៅជារង្វង់មូលមករុំចងព្រួលជាមួយនឹងរស័យទៅគេធ្វើជាឆ្អឹងលបឬក៏ឆ្អឹងទ្រូបងប្អូនហ្នឹងដោយសារវាស្រួលពុតដែរទេហើយដល់ពេលវាស្ងួតទៅវារឹងអញ្ចឹងគេច្រើនតែយកមកធ្វើជាឆ្អឹងលបឬក៏ឆ្អឹងទ្រូសម្រាប់ដាក់ត្រីដាក់អីអញ្ចឹងណាហ្នឹងហើយសម្រាប់ដើមវាវិញគេច្រើនតែយកមកជាថ្នាំផ្សះពោះវៀនណាបងប្អូនពោះវៀនកាពះយើងពោះវៀនយើងរលាកពោះវៀនច្រើនរៀកមូលអីចឹងណាធម្មតាពោះវៀនកាលណាវារលាកហើយច្រើនតែយើងរៀកបណ្ដារៀកហ្នឹងហើយអញ្ចឹងកាលណាដែលមានរៀកមូលអីចឹងគេច្រើនតែយកដើមថ្មិញត្រីហ្នឹងមួយក្តាមទៅសម្រាប់ដាំទឹកទទួលទានដើម្បីជួយផ្សះនៅពោះវៀនហ្នឹងហើយផ្សះពោះវៀនកុំឲ្យវារលាកគេចាំទៅហើយយើងយកហ្នឹងពី10ទៅ20ក្រាមប្រសិនបើយើងមិនចេះវល់មិនចេះអីទេយើងយកតែមួយក្តាប់ទៅហ្នឹងហើយដាក់មួយក្តាប់ទៅហាលវាស្ងួតទៅដាំទឹកហូបទៅដាក់ទឹក2លីត្រអីចឹងណាដាំទឹកទទួលទានទៅហ្នឹងសម្រាប់បងប្អូនបញ្ហារលាកពោះវៀនគឺយើងយកដើមវាអញ្ចឹងដើមវានេះទាក់ទងទៅនឹងបញ្ហារលាកពោះវៀននឹងក៏ដោយរលាកតម្រងនោមក៏ដោយក៏យើងអាចប្រើបានហ្នឹងហើយនៅទៅវាមានគុណសម្បត្តិច្រើនដែរបងប្អូននៅទាំងស្លឹកទាំងដើមទាំងផ្លែក៏មានគុណសម្បត្តិក្នុងលក្ខណៈទទួលទានក៏បានផ្លែវាណាហើយប្រើមកជាឱសថក៏បានដែរដូចថាមិញអញ្ចឹងគឺទាក់ទងទៅនឹងបញ្ហាដំបៅខាងក្រៅហ្នឹងយកផ្លែវាហ្នឹងយកច្បាច់ឲ្យចេញទឹកទៅយកទឹកហ្នឹងមកលាបលើដំបៅនឹងមកជួយផ្សះលឿនហើយស្លឹកវាបញ្ហាទាក់ទងទៅនឹងបញ្ហាស្លេសហ្នឹងហើយទម្លាក់ស្លេសបងប្អូនដែលមានបញ្ហាស្លេសឡើងច្រើនអញ្ចឹងទៅពិបាកនិយាយបាក់ដល់ដង្ហើមអីក៏អាចប្រើស្លឹកវាមកក្តាប់ទៅដាំទឹកទទួលទានទៅនឹងបញ្ហាស្លឹកដល់ពេលដើមវាក៏ប្រើជាឱសថដែរសម្រាប់ការផ្សះនៅពោះវៀនឬក៏បញ្ហារលាកតម្រងនោមអីចឹងណាអញ្ចឹងយើងអាចប្រើនៅរុក្ខជាតិនឹងបានហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេក្នុងការចែករំលែកនៅដើមថ្មិញត្រីនឹងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយ Subscribe ឬក៏ជាវនៅ Channel នេះម្នាក់មួយផងដើម្បីទស្សនាតាមដាននៅវីដេអូថ្មីទៀតតាក់ទងទៅនឹងរុក្ខជាតិឱសថនៃប្រជាជាតិកម្ពុជានៃយើងហ្នឹងហើយអញ្ចឹងសូមអរគុណច្រើន